និងយោបប្រតិបត្តិក្រុមហ៊ុនប្រតិបត្តិក compong phae cosco shopping បាននិយាយកាលពីថ្ងៃសប្តាហ៍មុនថាក compong phae ឈិនខៃដធំរបស់ប្រទេសពេរូនឹងចាប់ផ្ដើមបើកដំណើរការលឿនដំបូងនៅចុងខែវិច្ឆិកាខាងមុខនេះដោយអាជ្ញាធរសង្គមថា compong phae នេះនឹងឆ្លៃជាមជ្ឈមណ្ឌលដូចជំជូនដ៏សំខាន់មួយសម្រាប់ពាណិជ្ជកម្មអាមេរិកខាងដំបូងនិងអាស៊ីនេះបញ្ជាក់តាមការចេញផ្សាយរបស់សារព័ត៌មាន CNA តារានីក្រុមការងារខេមបូនមីលំអិតនៅរឿងនេះដូចតទៅលោកខាឡូសតេចាដាអ្នកគ្រប់គ្រងទូទៅរបស់ក្រុមហ៊ុនបុតសម្ភាន់ក្នុងស្រុក Costco Shipping Chain Che Peru របស់ក្រុមហ៊ុន Me Cusco ដែលមានមូលដ្ឋាននៅទីក្រុង Hong Kong បាននិយាយថាក compong ផែនេះក្រងនឹងបើកសម្ពោធនៅពែកកណ្ដាលខេវិជ្ជាដោយជំហានដំបូង វិញក្នុងក្របដិនដប់លើផ្លូវដឹកជញ្ជូនទៅកាន់ទីក្រុងសៀងហៃបន្ទាប់មកអាចដឹកជញ្ជូនទៅកាន់ចំណុចផ្សេងផ្សេងទៀតនៅក្នុងទីផ្សារអាស៊ីនៅក្នុងដំណាក់កាលដំបូងនេះកម្ពុជាផ្នែកនេះនឹងទទួលនាវាដឹកទំនិញតូចតូចដែលអាចផ្ទុកទំនិញត្រឹមតែ14000តោនប៉ុណ្ណោះមកពីប្រទេសកូឡុំប៊ីអេក្វាទ័រនិងឈីលីមុនពេលដឹកជញ្ជូនបន្តទៅកាន់តំបន់អាស៊ីប៉ុន្តែនៅពេលក្រោយទៀតកម្ពុជាផ្នែកនេះ នឹងបង្កើនជាលំដាប់ក្នុងការទទួលកប៉ាល់ធំធំដែលអាចផ្ទុកទំនិញរហូតដល់24000តូកុងតឺន័រក្រុមហ៊ុនកំពង់ផែ Costco Shipping Port បានកັນកັບនិងធ្វើប្រតិបត្តិការកំពង់ផែនេះជាមួយនឹងភាគហ៊ុន60%និងនៅសល់40%ទៀតត្រូវបានកັນកັບដោយក្រុមហ៊ុនរុករករ៉ែ Peruvan Volken ដែលជាបុត្រសម្ព័ន្ធរបស់ក្រុមហ៊ុន Glencos